សួស្តីបងប្អូនថ្ងៃនេះយើងមកមើលចការមានបងប្អូនវាអត់ទាន់មានផ្កាអត់ទាន់មានផ្លែទេប៉ុន្តែវាមានផ្កាមានអីខ្លះខ្លះចឹងបងប្អូនណាបាទហ្នឹងហើយបងប្អូនអញ្ជើញមើលទាំងអស់គ្នាល្អមើលដែរតាបាទហើយដើម្បីឲ្យដឹងថាកន្លែងនេះសម្បូរមានយ៉ាងណាយ៉ាងណាសូមបងប្អូនទស្សនាកំសាន្តលេងហើយមួយទៀតបងប្អូនសូមជួយ subscribe ឲ្យម្នាក់មួយផងបងប្អូនណាអានេះខ្ញុំទៅមិនធ្វើថ្មីទេខ្ញុំសាកមើលមើលព្រោះខ្ញុំចង់រៀនធ្វើគេដែរបងប្អូនអើយហ្នឹងហើយជួយគ្រប់គ្រងផងបងប្អូនបាទហ្នឹងហើយសូមបងប្អូនអញ្ជើញទស្សនាទាំងអស់គ្នាបងប្អូនណាបាទនេះឆ្កាមានបងប្អូនឆ្កាមានវាទៅចាប់ផ្ដើមលាស់ត្រួយហើយមានផ្កាខ្លះខ្លះចឹងបងប្អូនណាបាទបងប្អូនមើលមកជុំនេះសផ្កាមាននឹងអស់បងប្អូនអើយនេះបាទនេះឆ្កាមាននៅខាងកោះលងចិនណាបងប្អូនអូណាស្គាល់ទេកោះលងចិនបងប្អូនយើងឆ្លងស្ពានមកដោយយើងបត់ឆ្វេងក៏ត្រូវបត់ស្ដាំក៏ត្រូវខាងក្រុងតាខ្មៅបងប្អូនកោះលងចិនណាបាទនេះបងប្អូននេះបាទទឹកផ្កាបងប្អូនអើយផ្កាលីលីងមួយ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 អញ្ចឹងណាបាទហើយខ្លះក៏មានចេញក្តាប់មកទូទូអញ្ចឹងវាទៅបញ្ចេញបងប្អូនទៅបញ្ចេញទេវាអត់តន់នេះប្រហែលជា2ខែអីទៀតអានឹងបានផាន់ផលបងប្អូនផ្កាច្រើនបងប្អូនផ្កាច្រើនមែនតើនេះបាទនៅខាងកោះលងចិនណាបងប្អូនផ្កាច្រើនឆ្នាំនេះមានប្រហែលជាធ្លាក់ថ្លៃបែបធ្លាក់ថ្លៃទៀតហើយមើលទៅមានឆ្នាំនេះពុះផ្កាច្រើនគ្រប់កន្លែងមកបងប្អូនអើយនេះផ្កាមកកណោមកអាចផ្កាមួយមួយផ្កាម៉ែផ្កានេះយើងមានខ្នោមានអីទៀតណាដីនៅស្រុកនេះបងប្អូនល្អល្អណាចង់និយាយថាយើងដាក់ស្អីក៏កើតដែរដីនៅនេះដាក់ស្អីក៏បានដែរអ្នកគេប៉ិនថែទៀតកាន់តែអេមហ្មងនេះអូដើមធំធំហ่ะដើមចាស់ចាស់ចឹងផ្លែល្អហ្នឹងផ្លែល្អអូយនេះជារត់តាមនេះរត់តាមរហូតមកដល់កហើយអើយចង់មកមើលមានដែរនោះហើយដីតនីតនីអញ្ចឹងគឺអែបអែបខាងជើងលបងអញ្ចឹងគេដាក់ចេកដាក់អីចឹងទៅណាមានចេកមានដំណាំអីផ្សេងផ្សេងអញ្ចឹងទៅតាមខាងខាងដីព្រំដីហើយឃីវឃីវនេះស្មៅទេបងប្អូនក្នុងនេះវាមានផ្ទីមានអីចឹងណាមានផ្ទីមានអីដែរអូដេករមរៀលដល់ណារមរៀលដល់ហើយសបាយប្រហែលម្ចាស់មកមុខចឹងគឺថាដេករមរៀលយកបដ ாய் ហើយផ្ទីនេះល្អល្អណាស់បងប្អូនផ្ទីនេះគ្មានណាគេដាំទេវាដុះហ៎បងប្អូនវាដុះហើយអាហ្នឹងផ្ទីហ្នឹងឲ្យយើងយកមកបេះដាក់ក្នុងមីដែរអីអូឆ្ងាញ់តែបងប្អូននេះដើមល្អល្អមែនតើណាផ្ទីឡើងខៀវខ្ចីលាក់ភ្លៀងតែមួយមេមកស្លឹកវាអាចបេះប្រើការបានទោះបងប្អូនវាសារតែវាថ្លង់បាសគេពេកបងប្អូនអើយអត់ហ៊ានថតចង់បានសម្លេង original ប៉ុន្តែ original តាមណាបើបើបើលេងបាសឲ្យចាក់ម៉ែលឺលឺយ៉ាងយ៉ាងហ្នឹងហើយត្រោយមកខាងបងប្អូនប៉ុន្តែវាលឺខ្លាំងហ្មងបងប្អូនហ្នឹងហើយប៉ុណ្ណឹងអរគុណបងប្អូនបាយបាយហ្នឹងហើយចាំកាសណាតនីចាំរៀងស្ងប់ស្ងាត់តិចចាំខ្ញុំបង្ហាញធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងដើមមានហើយនឹងដាំអីផ្សេងផ្សេងនៅលើកោះថាមានអីខ្លះចឹងបងប្អូនណាបាទ